សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំបាទអញ្ចឹងយើងឃើញថានៅឯ MWC ឆ្នាំ2019កន្លងទៅនេះយើងឃើញថាមានក្រុមហ៊ុនជាច្រើនដែលបានដាក់តាំងបង្ហាញទូរស័ព្ទរបស់គាត់នៅកម្មវិធីបាទអញ្ចឹងអ្វីដែលខ្ញុំចង់និយាយនៅពេលនេះគឺ Nokia 9 គឺជាទូរស័ព្ទដែលខ្ញុំចាប់អារម្មណ៍បំផុតជាពិសេសគឺសម្រាប់អ្នកដែលគេហៅថា content creator បាទអ្នកធ្វើវីដេអូអ្នកចូលចិត្តថតរូបអីអញ្ចឹងទៅអូខេអញ្ចឹងខ្ញុំសូមក្រឡេកមើលទៅលើអេក្រង់របស់វាមុនសិនគឺយើងឃើញថាវាមានទំហំអេក្រង់ហ្នឹង 5.99 អ៊ីងយើងនិយាយថា6អ៊ីងតែម្ដងទៅជាមួយនឹងបច្ចេកវិទ្យា P Oled ដែលមានកម្រិតបង្ហាញពវេហ្នឹងរហូតដល់ទៅ Quad HD+ ហើយ support គេហៅថា HDR ទៅទៀតបាទអញ្ចឹងគឺវាអត់មានអី complain ទេអត់មានអីត្អូញត្អែទេចំពោះបច្ចេកវិទ្យាអេក្រង់ពវេបាទ P Oled ឬក៏ Oled នេះអេក្រង់និយាយទៅការបង្ហាញពណ៌ពវេនេះវាមិនខុសគ្នាអីណានោះទេគឺជាបច្ចេកវិទ្យា OLED ដូចគ្នាទោះបី Super AMOLED ក៏ជាបច្ចេកវិទ្យា OLED ដែរបាទខុសតែ IPS ហើយនិង OLED តែប៉ុណ្ណោះបាទអញ្ចឹងអេក្រង់ពីរហ្នឹង IPS OLED គឺវាខុសគ្នាតែប៉ុណ្ណឹងទេប៉ុន្តែបើនិយាយពី OLED ហ្នឹងទោះបី Samsung ក៏ប្រើ OLED ដែរបងប្អូនគ្រាន់ថាឈ្មោះរបស់ OLED Samsung គឺគេហៅថា Super AMOLED អីអញ្ចឹងទៅបាទអញ្ចឹងទំហំអេក្រង់ពវេដូចខ្ញុំនិយាយមកអញ្ចឹងគឺមានទំហំ 5.99 អ៊ីងជាមួយនឹងបច្ចេកវិទ្យា P Oled ដែលជាបច្ចេកវិទ្យាពី LG បើតាមที่ខ្ញុំដឹងណាបាទអញ្ចឹងយើងឃើញថាការបង្ហាញពណ៌ពវេហ្នឹងក៏មិនអន់អីណានោះដែរអញ្ចឹងយើងឃើញថាអេក្រង់ពវេហ្នឹងក៏ស្អាតណាស់ទៅហើយចំពោះគេហៅថា Nokia 9 Pure View នេះហើយអេក្រង់របស់វាក៏អត់មាន notch ចឹងដែរបងប្អូនបាទអញ្ចឹងបើសិនជាបងប្អូនដែលជាអ្នកស្អប់ notch នោះបាទអញ្ចឹង Nokia 9អាចបំពេញបំណងរបស់បងប្អូនបានក្រឡេកទៅមើលកម្លាំងម៉ាស៊ីនរបស់ Nokia 9 Pure View មួយនេះយើងឃើញថាវាបំពាក់ជាមួយនឹងកម្លាំងម៉ាស៊ីន Qualcomm Snapdragon 845បាទដែលជាកម្លាំងម៉ាស៊ីនចេញពីក្រុមហ៊ុន Qualcomm កាលពីឆ្នាំ2018យើងកន្លងទៅនេះបាទអញ្ចឹងយើងឃើញថាកម្លាំងម៉ាស៊ីនវារៀងស្ទើរបន្តិចពួកអីយើងឥឡូវនេះគឺឆ្នាំ2019ហើយទូរស័ព្ទគ្រប់ទូរស័ព្ទហ្នឹងគេបានបំពាក់ជាមួយនឹងកម្លាំងម៉ាស៊ីនចំនួនថ្មីមួយដែរបាទអញ្ចឹងវាចម្លែកត្រង់ Nokia ហេតុអីបានបញ្ចេញទូរស័ព្ទនៅឆ្នាំ2019ប៉ុន្តែដាក់កម្លាំងម៉ាស៊ីនឆ្នាំ2018បាទអញ្ចឹងបើសិនជាគាត់ដាក់ Snapdragon 855នឹងគេទៅវាកាន់តែ surprise ទៀតហើយប៉ុន្តែមិនអីទេដោយសារតែទូរស័ព្ទនេះគេមិនផ្ដោតទៅលើការលេងហ្គេមកម្លាំងម៉ាស៊ីនអីណានោះទេគឺគេផ្ដោតទៅលើការថតរូបការថតវីដេអូអីតែប៉ុណ្ណោះណាបាទសិនជាបងប្អូនដែលជាអ្នកលេងហ្គេមយើងឃើញថាយើងមានចំណុចច្រើននៅលើទីផ្សាររបស់យើងបាទអញ្ចឹង Qualcomm Snapdragon 845នេះมันមានន័យថាវាខ្សោយនោះទេបងប្អូនគឺវាខ្លាំងណាស់ទៅហើយប៉ុន្តែគ្រាន់ថាវារៀង outdate បន្តិចណាបើសិនជាយើងនិយាយចំពោះ flagship ពួកអី flagship ឥឡូវនេះគឺត្រូវបានបំពាក់ជាមួយនឹងកម្លាំងម៉ាស៊ីន Qualcomm Snapdragon 855បាទវាខ្លាំងជាង Snapdragon 845ហើយយើងមាន RAM 6G ជាមួយ memory ក្នុងម៉ាស៊ីន 128GB បាទអញ្ចឹងយើងឃើញថាវាអត់មានរុនថែម memory ទេអញ្ចឹងខ្ញុំនឹងនិយាយចំពោះចំណុចអវិជ្ជមានវានៅនីតិចុងក្រោយឥឡូវយើងនិយាយអំពីកាមេរ៉ារបស់ទូរស័ព្ទមួយនេះបាទអញ្ចឹងចំណុចនេះហើយបានជាខ្ញុំនិយាយថាវាល្អសម្រាប់ content creator សម្រាប់អ្នកដែលចូលចិត្តថតរូបបាទសម្រាប់បងប្អូនដែលជាអ្នកចូលចិត្តធ្វើវីដេអូអីចឹងទៅបាទអញ្ចឹងយើងឃើញថា Nokia 9 Pure View មួយនេះមានកាមេរ៉ា5គ្រាប់ឯណោះនៅខាងក្រោយបងប្អូនដែលកាមេរ៉ាទាំងនោះគឺមានទំហំ12 megapixel ទាំងអស់តែម្ដងអញ្ចឹងយើងឃើញថាមាន2គ្រាប់ជា RGB sensor ឬក៏ color sensor ណាបាទអញ្ចឹង3គ្រាប់ទៀតនោះគឺជា monochrome sensor ដែលយើងហៅថា black and white អញ្ចឹងប្រហែលជាបងប្អូនសួរថាហេតុអីបានជាមានកាមេរ៉ាច្រើនម៉េះតើវាសម្រាប់ធ្វើអីគេអូខេអញ្ចឹងគោលដៅរបស់គាត់ហ្នឹងគឺគាត់ចង់ធ្វើម៉េចរក្សារូបភាពហ្នឹងឲ្យបានគេហៅថា detail ឲ្យកាន់តែច្បាស់អញ្ចឹងណាបាទអញ្ចឹងកាលណាយើងថតរូបមកអញ្ចឹង5គ្រាប់ហ្នឹងវាថតចាប់រូបភាពតែទាំងអស់តែម្ដងបាទអញ្ចឹងកាលណាវាថតទៅវាអាចចាប់ detail ល្អជាងកាមេរ៉ាទូទៅបាទអញ្ចឹងក៏វាមានគេហៅថាចំណុច focusing point ច្រើនជាងទូរស័ព្ទធម្មតាដែរយើងហៅថា layer focusing point ណាបាទអញ្ចឹងជាទូទៅទូរស័ព្ទយើងធម្មតាយើងអាចចាប់ពីចំណុច7ចំណុចទៅ12ចំណុចអីតែប៉ុណ្ណោះទេនៅក្នុងរូបភាពយើងមួយសន្លឹកបាទអញ្ចឹង Nokia Pure View Nokia 9 Pure View នេះវាចាប់រូបភាពគេហៅថា layer focusing point ព្រោះវាហ្នឹងរហូតដល់ទៅ1200ចំណុចឯណោះបាទអញ្ចឹងមានន័យថាយើងអាចrefocus រូបភាពយើងនៅពេលក្រោយដែលយើងចង់ focus កន្លែងណាវាបាន smooth ល្អដូច DSLR ធំអញ្ចឹងបងប្អូនបាទអញ្ចឹងវាពិតជាមានន័យមែនទែនបាទអញ្ចឹងវាអាចធ្វើឲ្យរូបភាពរបស់យើងហ្នឹងមានលក្ខណៈគេហៅថា blur background ហ្នឹងវាល្អជាង software ដែលល្អជាងទូរស័ព្ទផ្សេងណាបាទអញ្ចឹងវាធ្វើឲ្យយើង blur background យ៉ាងហ្នឹងដូចទៅនឹងកាមេរ៉ា DSLR អញ្ចឹងវាអញ្ចឹងយើងឃើញថាចំណុចនេះគឺពិតជាល្អមែនទែនសម្រាប់បងប្អូនដែលជាអ្នកថតរូបសម្រាប់បងប្អូនដែលជាអ្នកថតវីដេអូអញ្ចឹងទៅបាទហេតុអីបានខ្ញុំនិយាយថាល្អសម្រាប់វីដេអូទៀតពួកអីវាថតវីដេអូរហូតដល់ទៅ 4K ទាំងខាងមុខ 4K ទាំងខាងក្រោយបាទអញ្ចឹង 4K ពវេហ្នឹងគឺ 4K HDR ទៀតបងប្អូនបាទអញ្ចឹងបូកផ្សំជាមួយនឹង audio ពវេហ្នឹងទៀតគឺយើងហៅថា
Nokia ពីមុនមកហ្នឹងគឺល្បីចំពោះបច្ចេកវិទ្យា audio ប្រកបណាបើចាប់សំឡេងបានលឺច្បាស់ល្អបាទអញ្ចឹងខ្ញុំគិតថាចំណុចនេះគឺពិតជាល្អមែនទែនសម្រាប់ខ្ញុំដែលជាអ្នក content creator និយាយចំពោះកម្លាំងថ្មរបស់ Nokia 9 Pure View មួយនេះយើងឃើញថាវាមានទំហំត្រឹមតែ 3320 mAh តែប៉ុណ្ណោះហើយវាក៏មានបច្ចេកវិទ្យាសាកលឿន wireless charge ក៏មាន USB Type C ប៉ុន្តែយើងឃើញថាវាអត់មានរុន 3.5 mm ទេសម្រាប់ប្រើជាមួយកាសរបស់យើងប៉ុន្តែ Nokia បានដាក់គេហៅថារុន adapter ដោយ adapter ដើម្បីតភ្ជាប់ជាមួយកាសរបស់យើងទៅកាន់ USB Type C ហើយវាក៏មានប្រព័ន្ធការពារទឹកកម្រិត IP67 អញ្ចឹងយើងឃើញថាដូចជាអត់មានអីនិយាយច្រើនទេទៅលើ Nokia 9 Pure View display មួយនេះបាទអញ្ចឹងចំណុចពិសេសរបស់វាហ្នឹងគឺកាមេរ៉ា5គ្រាប់របស់វានឹងឯងបាទអញ្ចឹងយើងអាចថតវីដេអូ 4K ទៅខាងមុខ 4K ទាំងខាងក្រោយបាទអញ្ចឹងនេះគឺចំណុច highlight ខ្លាំងរបស់ក្រុមហ៊ុន Nokia មួយនេះបាទអញ្ចឹងក្រៅពីនឹងទៀតដូចជាកម្លាំងម៉ាស៊ីនរបស់វាហ្នឹងវាខ្លាំងដែរប៉ុន្តែវារៀងដូចជាស្ទើរបន្តិចបាទគឺ Snapdragon 845 RAM 6GB អូខេមិនបញ្ហាបាទអញ្ចឹង memory 128GB អត់មានរុនថែម memory បាទអញ្ចឹងដូចជាអត់មានអីនិយាយច្រើនទេបងប្អូនយើងឃើញថាវាគួរសមដែរណាយើងមាន IP67 water and dust resistant យើងមានបច្ចេកវិទ្យាសាកលឿនយើងមាន wireless charge បូករួមទាំងគេហៅថា on display fingerprint scanner ទៀតបាទអូខេអញ្ចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នាចូលចិត្តអញ្ចឹងបើសិនជាបងប្អូនដែលជាអ្នកថតវីដេអូជាមួយទូរស័ព្ទដៃចង់បាន brand ពី Nokia អូខេ Nokia 9មួយនេះគឺពិតជាជំរើសដ៏ល្អមែនទែនវាអត់មាន noise បាទអញ្ចឹងបាទគឺគួរផ្សំគ្នាទៅវាគឺសឹងគ្រប់តែម្ដងវាល្អមែនទែនបាទអញ្ចឹងយើងឃើញថាតម្លៃរបស់វាហ្នឹងគឺ$700នៅប្រទេសគេណាបាទអញ្ចឹងនៅខ្មែរយើងខ្ញុំមិនដឹងទេអូខេអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្តនេះគឺជាវីដេអូដែលខ្ញុំចង់និយាយចំពោះ Nokia 9 Pure View មួយនេះបាទអញ្ចឹងបើសិនជាបងប្អូនចង់តាមដានជាមួយខ្ញុំកុំភ្លេចជួយចុច Subscribe ម្នាក់មួយបាទអញ្ចឹងដើម្បីទទួលដំណឹងពីខ្ញុំទៀតនោះគឺកុំភ្លេចបើក notification វាផងអូខេអញ្ចឹងពេលនេះសូមគិតជម្រាបលាបងប្អូនប៉ុណ្ណឹងសិនBye bye. Peace out.